លោកប៉ែនសិថាមេកយច្រកទ្វារអន្តរជាតិតពាំងផ្លុងមកឡើងកាន់តំណែងថ្មីកំពុងសបាយចិត្តប្រមូលលុយពីឈ្មួញដឹកទំនិញគ្រប់ប្រភេទចេញពីស្រុកយួនចូលមកស្រុកខ្មែរយ៉ាងពេញបន្ទប់ទាំងយប់ទាំងថ្ងៃ សេចក្តីរាយការណ៍ពីក្រុមអាជីវករបញ្ជាក់ឲ្យដឹងថាចាប់តាំងពីលោកប៉ែនសិថាត្រូវបានតែងតាំងជាប្រធានកាយឡៃកយច្រកទ្វារអន្តរជាតិតប៉ាំងផ្លុងស្រុកពញាក្រៃខេត្តត្បូងឃ្មុំរួចមកគឺមន្ត្រីរូបនេះប្រើតួនាទីនិងអំណាចប្រព្រឹត្តអំពើពុករលួយយ៉ាងពេញទំហឹងមិនអាចបិទបាំងរឿងអាស្រូវបាននោះទេប្រភពខ្លះបានលើកឡើងថាដោយសារលោកប៉ែនសិថាចំណាយដើមទុនយ៉ាងច្រើនក្នុងការទទួលបានតំណែងជាប្រធានកាយឡៃកយច្រកទ្វារអ
RA7 ស្ដែងចេញនៅភាពទាន់សម័យ